នឹងផ្លៅភេទថាធ្លាប់មានថាការរំលោភបំភៀនទៅលើស្ត្រីភេទណាមានទាំងប្រពន្ធគេកូនក្រុមគេឬក៏ក្មេងតូចអីផងក៏មានប៉ុន្តែលើនេះគឺមានផ្សិតភេទថ្មីមួយទៀតការបំភៀនទៅលើក្មេងប្រុសដល់ថ្នាក់រំលោភក្មេងប្រុសណាដំណើររឿងមានការឲ្យដឹងមកថា កំពឡាំងសមាជិកបឹងតំពុនទី2បានចោលលបាតនឹងពួនស្ទាក់ខត់ខ្លួនជនម្នាក់តាមដីការផងអញ្ចឹងបាននិយាយថារឿងនោះវារំលងមកយូរដែរតែមិនទាន់បានចាប់ខ្លួនជនបង្កហ្នឹងគឺចាប់ខ្លួនជនម្នាក់តាមដីការពីបົດរំលោភលើក្មេងប្រុសណាក្មេងមកនិយាយថាក្រោម15ឆ្នាំហើយនៅក្មេងក្មេងប្រុសផងនៅគេរំលោភយ៉ាងម៉េចទៅនេះ បាទតៃជំនីគឺថាពេលគេខត់ខ្លួនបានគេបញ្ជូនទៅឃុំខ្លួនជាបណ្ដោះអាសន្ននៅអាធិការដ្ឋានខណ្ឌមានជ័យហើយតាមកាយដឹងមកថាវេលាយប់1តាមរបាយការណ៍សមាជិកណាថាម៉ោង1កន្លះរំលងអាត្រីតទៅហើយឈានចូលថ្ងៃទី14កន្លងមកកម្លាំងសមាជិកបឹងតំពុនទី2បានចុះទៅល្បាតពួនស្ទាក់ក្នុងមូលដ្ឋានសង្កាត់បឹងតំពុនទី2ហ្នឹង អើបែបដឹងមុខសញ្ញាធំក្លិននៅហ្នឹងឯងចឹងមនុស្សយើងពេលធ្វើបានល្អជាគុណសម្បត្តិវិជ្ជមានអីក៏មានកិត្តិនាមសុសស្រាយហ្នឹងគេថាក៏អូបច្រាសខ្យល់មកណាតែបើធ្វើអីរឿងអាក្រក់អសោជហ្នឹងគេថាស្អុយស្អុយច្រាសខ្យល់ស្អុយជាងពីងប្រហុកទៅទៀតហ្នឹងចឹងគេថាធ្វើអាក្រក់ទៅណាក្លិនភ័យទៅចឹងដែរហ្នឹងដល់សមាជិកល្បីល្បាតទៅដឹងដឹងមុខសញ្ញានៅទៅហ្នឹងឯង កចូលទៅដល់មុខផ្ទះសំណាក់ឌីមណរមនៅបឹងតពុនទី2ហ្នឹងចូលទៅក៏បានឃើញជនម្នាក់ឈ្មោះក្រុយកុនធាតែនៅក្រាគេហៅច័ន្ទច័ន្ទអូឃើញច័ន្ទច័ន្ទគេដើរទៅគេងෝខ្ទិបដែរណាតាគៀកចកេះគេហ្នឹងណាឃើញច័ន្ទច័ន្ទហ្នឹងកំពុងតែដើរតាមផ្លូវហើយសមត្ថកិច្ចក៏ចាប់ខ្លួនជននេះព្រោះថាមានដីកាហើយហ្នឹងដីកាបង្កប់ឲ្យចាប់ខ្លួនចោ តាំងពីចុងឆ្នាំមុនឯណោះណ៎ចេញដោយចៅក្រមសើបសួរនឹងជាអនុប្រធានសាលាដំបងរាជធានីភ្នំពេញផងហ្នឹងចាប់ខ្លួនជននេះបានហើយហើយក៏យកទៅឃុំខ្លួននឹងកសាងសំណុំរឿងបញ្ជូនបន្តទៅទៀតហើយឯគេនិកឆ្ងល់ប្រិមិតប្រហែលជានិកឆ្ងល់ដែរថាអីម៉េចមនុស្សហ្នឹងវាយ៉ាងម៉េចទៅរំលោភក្មេងប្រុសធ្លាប់តែគេថាមនុស្សប្រុសនោះរំលោភក្មេងស្រី អាយដោឡលនេះមនុស្សប្រុសរំលោភក្មេងប្រុសអាមិនថារបៀបយ៉ាងណាទេតែមើលទៅសភាពអាបង្ហាញរូបជូនព្រៃមិត្តបាទអាគាត់នេះមិនសើខ្ពស់ប៉ុន្មានទេប៉ុន្តែមានវារឿងឌាំងណាណាមៀតធំមូលហ្មងហើយមុខគេគេថាបីដៃឯងក៏ថាញឹមដែរមុខដោយវាជាប្រៃមកប្រឹមមកណាអាដល់ពេលប៉និតអីអស់ទៅ អើគេតាមពើផលិតទឹកនោមរិទ្ធរតេសសារធាតុអីនានាណាគេលើកអាទីបបង្ហាញនឹងមកមិនដឹងថាអីវិជំនាញនេះដឹងអើប៉ុន្តែដល់ពេលគេលើកដៃទាំងពីរគុំគ្នាមើលតែកូនដៃគេណាឃើញវាចកដៃគេលង់វិញសងខាងណាកូនដៃគេគេចកលង់វិញហើយគេលាបពណ៌ស្វាយទៀតអាពណ៌ទឹកចលុងទុំទៀតណាណាដល់ឃើញចឹងទៅមិននឹកថាអូចឹងដែរបានអាកອດនេះទៅរំលោភក្មេងប្រុស ណែទៅធ្វើបាបគ្នាដល់ម្លឹងនេះវាចេកហ្នឹងបើថាអឺអាមនុស្សប្រុសចរិតចេកហ្នឹងចិត្តតែចង់ចង់នេះចង់នោះទៅរូអាចេកទុំចេកសកិលមិនបានទៅរូក្តាប់ចេកនឹងឯងទៅរូក្មេងប្រុសធ្វើបាបគ្នាឡឹងដល់ណានឹងនេះទេអាអូនហ្នឹងគ្នា រោងវេតនីអីក៏ហលកាហាយយ៉ាងណាបាទគាត់នេះវិចិត្រអញ្ចឹងរបៀបថា PD ណាតែມັນនេះទេវារូបរាងក៏ដូចប្រុសទេប៉ុន្តែគ្រាន់តែតម្រុងខ្លះឃើញក៏ចោតដែរគេលៀបឆ្នាំពស្វាយគេຕົកលងវែងអូសំណอมណាប៉ុន្តែដៃនេះដូចជើងដំរីលមូលមួយកំមលម៉មម៉មត្មងចាប់តាណាបបាក់រើដែរហ្នឹងគ្រាន់តែរឹកគេរៀងរឹកដូចជែកហ្នឹងឬក៏រៀងតុននេះតិចដែរណាតែຖືបាបក្មៃប្រុសម្នាក់បាទទៅហើយយ៉ាងណាទៅវិញគ្នា អានង្គតើគេហៅថាបដូរចរិតអានឹងគឺវាមកពីអកមូនខ្ញុំធ្លាប់សួរខាងលោកវិជ្ជាបណ្ឌិតដែរបើថាប្រុសយើងអកមូនស្រីច្រើនអានោះទៅស្រីបណ្ដ ாய் ទៅស្រីប្រុសទៅស្រឡាញ់ប្រុសទៅចឹងវាមានអារម្មណ៍ភេទដូចគ្នាហើយក៏មាននារីនារីខ្លះគាត់នារីដែរប៉ុន្តែអកមូនបរោះច្រើនគាត់កាត់សក់គ្លីទៅស្រឡាញ់តែស្រីស្រីគ្នាគាត់ណែវាទៅចឹងទៅ អានឹងដឹងថាយ៉ាងម៉េចបើយើងប្រុសលក្ខណៈពេញល្អទៅនៅជាមួយគ្នាប្រុសអ៊ំប្រុសល្មិចកើតអត់ហើយឯដោះស្រីក៏ពេញលក្ខណៈស្រីទៅនៅជាមួយគ្នាស្រីៗជាមួយគ្នាល្មិចមិនមែនទេអញ្ចឹងតន្តតែបានសួរជាងវិនឬថាជាងវិននរសារជួបមនុស្សចរិតអញ្ចឹងចរើនជាងវិនណាជាងម៉ូតូយកការស្លាដែលបានសួរមើលចរិតដូចចាន់ចាន់នេះលក្ខណៈមិនទេបាទអញ្ចឹងគាត់ថាមនុស្សយើងរៀបាប់ដែរ អឺសំខាន់អាចរិតខាងក្នុងហ្នឹងឯងណាបើបញ្ចេញបង្ហាញមកហ្នឹងទៅជាប្រព្រឹត្តអឺនៅខ្លះចរិតកាចសាហាវចេញមកហឹង្សានៅខ្លះចរិតវីលីទៅវាចេញមកវាទៅជាអឺបង្កកាខូចខខហ្នឹងឯអាចរិតខ្ទេយរត់ប្រុសអញ្ចឹងវាបបាក់ទុបដែរហ្នឹងណាអឺតៃជនាសូមឲ្យយល់កាគួ ណាសីលធមប្របីនេះហើយនឹងច្បាប់ទម្លាប់ក្នុងប្រទេសជួនណាក្លាសអើថាចេជថាខ្ទើយចុះតែខ្ទើយឪរំទុំល្អសមផងកុំឲ្យខ្ទើយចេញមកនយោជជាអេសចាអះឯណានៃមិនដឹងថាទឹសតំបន់វាមិនដឹងតែកលការកម្មវិធីណាចេញមកទៅជាពពរពោប្រាសអត់គេអត់ខ្មាស់អត់សីលធមសង្គមអីចឹងណាហើយចឹងក៏គួរតែរៀបរឹកឲ្យវាសំសមគួរផង